ដាំមួយម៉ាត់មិញឆ្ងាញ់ឥឡូវគ្រាន់តែឃើញទៅយើងប្រយ៉ានិយាយពីថាអែមហ្មងម្នាក់អូយសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើមុខម្ហូបឈ្មោះថាផ្សិតបំពងទឹកជ្រលក់ពិសេសហើយគ្រឿងផ្សំរបស់យើងមានដូចជាសាច់ជ្រូកកាច្រាមទឹកទឹកខ្ទិះដូងខ្ទិះដូងនេះខ្ញុំយកខ្ទិះដើមណាហើយនេះផ្សិតម្ជុលក្រូចខ្ទឹមសខ្ទឹមក្រហមម្ទេសក្រហមជាមួយនឹងម្ទេសខៀវទឹកសូដាអំបិលស្ករម្សៅស៊ុបទឹកត្រីសណ្តែកដីលីងម្ទេសឆានិងម្សៅបំពងចឹងដំបូងឥឡូវខ្ញុំចាប់ផ្ដើមធ្វើទឹកជ្រលក់ពិសេសរបស់យើងហ្នឹងអញ្ចឹងខ្ញុំយកខ្ទឹមសយកមកកាច្រាមហើយនឹងខ្ទឹមក្រហមនេះខ្ញុំបកសបកវាតោះឥឡូវខ្ទឹមសខ្ញុំកាច្រាមរួចរាល់ហើយខ្ញុំលើកវាទុកមួយដុំសិនតោះឥឡូវខ្ញុំហាន់ក្រូចចឹងក្រូចខ្ញុំដាក់2ផ្លែនេះម្ទេសយើងហាន់វាម្ទេសរៀងស្ដើងស្ដើងតិចមកតោះឥឡូវខ្ញុំហាន់ម្ទេសរួចរាល់ហើយយើងចាប់ផ្ដើមលាយគ្រឿងទឹកជ្រលក់យើងតែម្ដងឥឡូវយើងចាប់ផ្ដើមលាយទឹកជ្រលក់ពិសេសរបស់យើងអញ្ចឹងដំបូងខ្ញុំយកស្ករចាក់ចូលទៅក្នុងចានយើងចាក់ស្ករសយើងចូលមកហើយយើងចាក់ក្រូចទឹកក្រូចឆ្មារបស់យើងតមកទៀតយើងចាក់ទឹកត្រីយើងចូលហើយយើងថែមម្សៅស៊ុបបន្តិចចាំយើងចាក់ម្ទេសឆាយើងចូលមករួចយើងកូរវាឲ្យចូលគ្នាចឹងឥឡូវគ្រឿងយើងយើងកូររលាយចូលគ្នាហើយយើងចាប់ផ្ដើមយកសាច់របស់យើងយកទៅឆាងាកយកសាច់ងាកយកទៅម្លីងវាដើម្បីធ្វើទឹកជ្រលក់ហ្នឹងតោះឥឡូវឆ្នាំងយើងក្តៅហើយយើងយកសាច់យើងយកមកម្លីងវាឲ្យឆ្អិនចឹងពេលដែលយើងដាក់សាច់ម្លីងហ្នឹងយើងដាក់ទឹកមកបន្តិចដែរយើងរងចាំដល់តែសាច់ហ្នឹងឆ្អិនចាំយើងដាក់គ្រឿងផ្សេងផ្សេងចូលមកតែសម្រាប់សាច់ហ្នឹងខ្ញុំបានដាក់គ្រឿងតិចដែរពេលដែលកាច្រាមខ្ញុំដាក់អំបិលមួយចឹបស្ករបន្តិចហើយនិងម្រេចបន្តិចដែរតោះឥឡូវសាច់យើងឆ្អិនហើយយើងចាប់ផ្ដើមចាក់ទឹកជ្រលក់ដែលយើងលាយមុនហ្នឹងចូលមកហើយយើងចាក់ខ្ទិះដូងដើមរបស់យើងចូលមកដែរអញ្ចឹងយើងទុករងចាំដល់តាទឹកជ្រលក់ពិសេសរបស់យើងពុះចាំយើងលើកវាចេញមកឥឡូវទឹកជ្រលក់ពិសេសយើងវាពុះហើយយើងចាក់ខ្ទឹមក្រហមចូលមកចាក់ខ្ទឹមសម្ទេសយើងកូរវាបន្តិចមកហើយចុងក្រោយនេះយើងចាក់សណ្តែកដីលីងរបស់យើងចូលមកចឹងទឹកជ្រលក់ពិសេសយើងរួចរាល់ឥឡូវខ្ញុំលើកវាទុកម្លែកសិនយើងចាប់ផ្ដើមរៀបចំមកបងផ្សិតយើងវិញនេះតឥឡូវយើងយកផ្សិតម្ជុលនេះយកមកកាត់វាអាកតុយនេះកាត់ចោលហើយយើងកាត់វាជាប្រទេសស្ដើងស្ដើងមកអញ្ចឹងយើងកាត់ផ្សិតម្ជុលនេះមកប្រទេសស្ដើងស្ដើងប៉ុណ្ណេះមកដើម្បីយើងយកទៅបំពងទៅវាងាយស្រួលណាអញ្ចឹងសម្រាប់ផ្សិតម្ជុលនេះខ្ញុំដាក់2ដុំណាតើឥឡូវផ្សិតម្ជុលខ្ញុំហាន់ប្រទេសស្ដើងស្ដើងនេះរួចរាល់ហើយចាឥឡូវខ្ញុំចាប់ផ្ដើមមកលាយម្សៅដើម្បីជ្រលក់ជាមួយនឹងផ្សិតម្ជុលយើងយកវាទៅបំពងអញ្ចឹងខ្ញុំចាក់ម្សៅបំពងនេះចូលមកខ្ញុំដាក់អំបិលម៉ត់បន្តិចតមកទៀតខ្ញុំយកទឹកសូដានេះដាក់លាយចូលជាមួយដើម្បីឲ្យផ្សិតម្ជុលរបស់យើងពេលដាក់បំពងទៅរឹតតែស្រួយអញ្ចឹងយើងកូរវាឲ្យវាលាយចូលគ្នាមកចឹងសម្រាប់ម្សៅបំពងនេះយើងត្រូវដាក់វាឲ្យរាវជាងហ្នឹងទៀតណាចឹងឥឡូវខ្ញុំចាក់ទឹកសូដាយើងចូលថែមអញ្ចឹងម្សៅយើងលាយរួចរាល់ហើយ យើងចាប់ផ្ដើមយកវាទៅរៀបចំដើម្បីជ្រលក់ជាមួយនឹងផ្សិតដាក់បំពងតែម្ដងអញ្ចឹងសម្រាប់ផ្សិតរបស់យើងនេះយើងជ្រលក់បែបនេះមកណាចឹងសម្រាប់ការដាក់អំពងនេះគឺយើងដាក់ទៅចូលខ្លាញ់ចេះទុកវាមួយសន្ទុះសិនចាំយើងវាប្រឡែងវាចេញណាចឹងផ្សិតយើងយើងបំពងឲ្យឡើងក្រហមចេះចាំយើងលើកឡើងបានវាស្រួយល្អតើឥឡូវផ្សិតបំពងទឹកជ្រលក់ពិសេសយើងរួចរាល់ហើយនេះសម្រាប់រូបរាងវាគឺបែបនេះណាផ្សិតវិញឡើងក្រហមស្អាតហ្មងហើយបើបានញ៉ាំវិញឡើងស្រួយសេះហើយទឹកជ្រលក់យើងនេះណែក្លិនវិញឡើងពីឈ្ងុយហ្មងណាតើឥឡូវយើងមកញ៉ាំផ្សិតបំពងទឹកជ្រលក់ពិសេសយើងទាំងអស់គ្នាអញ្ចឹងយើងយកផ្សិតយើងដាក់បែបនេះមកហើយយើងដួសទឹកជ្រលក់យើងមកលព្រាដាក់មកអញ្ចឹងមកនេះសាច់ជ្រូកហ្នឹងយើងឆ្កឹះយកមកបន្តិចណាសាច់ជ្រូកយើងដាក់មកបែបនេះមកនេះអូខ្ញុំឡើងមៀបទឹកមាត់ទេនេះហើយណាអូយតោះយើងម្ដងទៀតផ្សិតយើងយើងយកមកចឹងហើយយើងដួសសាច់ដាក់មកចាទឹកជ្រលក់យើងច្រឡំសាច់នេះទឹកជ្រលក់ហ្នឹងយើងយកសាច់ច្រើនតិចមកដាក់មួយម៉ាត់មិញឆ្ងាញ់ឥឡូវគ្រាន់តែឃើញទៅយើងប្រយ៉ានិយាយពីថាអែមហ្មងមកនេះអូយនេះអូយចឹងសម្រាប់ផ្សិតនេះមុនពេលដែលយើងពងយើងបានប្រឡាក់ម្សៅជាមួយនឹងអំបិលចឹងរសជាតិវារៀងឡមៗហើយហើយយើងពងផ្សិតឲ្យវាឡើងក្រហមបែបនេះណាទើបវាស្រួយឆ្ងាញ់ហើយពេលដែលយើងយកផ្សិតរបស់យើងយកទៅជ្រលក់ជាមួយនឹងទឹកជ្រលក់ពិសេសរបស់យើងវាកាន់តែចូលជាតិកាន់តែឆ្ងាញ់ហើយសម្រាប់ទឹកជ្រលក់នេះវិញរសជាតិវាយើងយករសជាតិផ្អែមប្រៃជូរហឹរហើយពេលដែលយើងបានយកអាផ្សិតយើងហ្នឹងណាយកមកជ្រលក់ជាមួយនឹងទឹកជ្រលក់ពិសេសហ្នឹងពេលដែលយើងខាំវាមួយម៉ាត់មួយម៉ាត់ទៅវាប៉ះជាមួយនឹងសាច់ខ្ទឹមម្ទេសជាមួយនឹងសណ្តែកដីហើយអាទឹករបស់វាហ្នឹងយើងមិនយកទឹកខ្ទិះដូងត្រូវអត់និយាយពីថាឡើងឈ្ងុយពេញមាត់ហ្មងឆ្ងាញ់ខ្លាំងមែនតើហ្មងណារសជាតិវាគឺប្លែកខ្ញុំមិនដែរញ៉ាំហ្មងដោយសារតែនេះគឺជាលើកទី1ដែលខ្ញុំសាកធ្វើតែវាឆ្ងាញ់មែនអញ្ចឹងមុខម្ហូបហ្នឹងអ្នកទាំងអស់គ្នាសាកធ្វើញ៉ាំទៅអត់ខកបំណងទេណាអ្នកទាំងអស់គ្នាកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាណាបាយបាយ។